យើងងាកមកជម្រាបពីព័ត៌មានអន្តរជាតិវិញដោយផ្ដើមចេញពីសមយុទ្ធរបស់អង្គការអូតង់ប្រតិបត្តិការសមយុទ្ធយោធា Cyber Strike របស់អង្គការអូតង់ព្រមទាំងសម្ព័ន្ធមិត្តនឹងត្រូវចាប់ផ្ដើមចាប់ពីថ្ងៃទី3ខែមិថុនានេះនៅក្នុងប្រទេសប៉ូឡូញនិងនៅប្រទេសតំបន់សមុទ្របាល់ទិកក្បែរព្រំដែនភាគខាងលិចប្រទេសរុស្ស៊ីនេះគឺជាសមយុទ្ធយោធាប្រចាំឆ្នាំដែលមានទ្រង់ទ្រាយយ៉ាងធំមានកងទាហានចូលរួមយ៉ាងហោចណាស់ 18,000 នាក់មកពីប្រទេសទាំងអស់19ប្រទេសដែលជាសម្ព័ន្ធមិត្តរបស់អូតង់យ៉ាងហោចណាស់ជាណាក៏ដោយសមយុទ្ធយោធានេះត្រូវបានរុស្ស៊ីចាត់ទុកថាគឺជាការគំរាមកំញើញមកលើប្រទេសរបស់ខ្លួនមុនការប្រកួតបាល់ទាត់ World Cup មកពីសៃលំអិតព័ត៌មានសម្រាប់កងទ័ពអាមេរិកសមយុទ្ធយោធានេះគឺជាសមយុទ្ធយោធាទ្រង់ទ្រាយធំបំផុតនៅលើទឹកដីអឺរ៉ុបបន្ទាប់ពីសង្គ្រាមត្រជាក់ត្រូវបិទបញ្ចប់ទៅកម្មវត្ថុនៃសមយុទ្ធយោធារបស់អូតង់នេះគឺដើម្បីធានាអះអាងប្រាប់ដល់ប្រទេសសម្ព័ន្ធមិត្តអូតង់ដែលស្ថិតនៅជាយខាងកើតបង្អស់នៃទ្វីបអឺរ៉ុបហើយដែលមានព្រំដែនជាប់នឹងរុស្ស៊ីឲ្យមានភាពកក់ក្តៅក្នុងចិត្តថាខ្លួនមិនឯកោហើយមិនត្រូវភ័យខ្លាចនឹងការកំញើញរបស់រុស្ស៊ីទេសមយុទ្ធយោធាប្រចាំឆ្នាំជាលើកទី8នេះត្រូវធ្វើទៅចន្លោះពីថ្ងៃទី3ដល់ថ្ងៃទី15ខែមិថុនានៅក្នុងប្រទេសប៉ូឡូញដែលមានកងទ័ពអាមេរិកជាអ្នកដឹកនាំនិងនៅក្នុងប្រទេសលីទុយអានីលេតូនីនិងអេស្តូនីដែលមានកងទ័ពអង់គ្លេសកាណាដានិងអាល្លឺម៉ង់ជាអ្នកដឹកនាំសរុបទាំងអស់មានកងទ័ពចំនួនប្រមាណជា 18,000 នាក់មកពីប្រទេសចំនួន19ចូលរួមដែលក្នុងនោះភាគច្រើនគឺជាសមាជិកនិងជាសម្ព័ន្ធមិត្តរបស់អង្គការអូតង់គូកាសសម្គាល់ថាប៉ូឡូញបានចូលរួមយ៉ាងសកម្មនៅក្នុងសមយុទ្ធនេះដោយសង្កេតឃើញអំពីមហិច្ឆតារបស់រុស្ស៊ីនិងជាពិសេសដោយខ្លាចក្រែងបាត់ពីសោតអ៊ុយក្រែននិងតំបន់គ្រីមេត្រូវធ្លាក់មកលើខ្លួនដែរយ៉ាងណាមិញរយៈពេលចុងក្រោយនេះរដ្ឋាភិបាលប៉ូឡូញបានព្យាយាមចាក់គ្រឹះកសាងចំណងសហប្រតិបត្តិការកងទ័ពជាមួយអង្គការអូតង់និងអាមេរិកបានយ៉ាងរឹងមាំកាលពីខែឧសភាឆ្នាំ2017ទីបញ្ជាការកងទ័ពអូតង់ថ្មីស្រឡាងត្រូវបានសាងសង់នៅប៉ូឡូញដើម្បីទទួលកងទ័ពអូតង់ចំនួន 6,000 នាក់មិនត្រឹមតែប៉ុណ្ណោះប៉ូឡូញមានបំណងចូលរួមវិភាគទានចំនួន 1,500 ទៅ 2,000 លានដុល្លារក្នុងការចំណាយលើប្រតិបត្តិការកងរុបពីដែករបស់អាមេរិកដែលឈរនៅលើទឹកដីប៉ូឡូញជានេះទៅទៀតកាលពីខែមិនិនាកន្លងទៅប៉ូឡូញបានទិញប្រព័ន្ធខែមីស៊ីលប្រភេទ Patriot របស់អាមេរិកក្នុងតម្លៃ 4,570 លានដុល្លារផ្ទុយទៅវិញសកម្មភាពរបស់ប៉ូឡូញក៏ដូចជាប្រទេសទាំង3នៅតំបន់សមុទ្របាល់ទិកដែលកំពុងតែចូលរួមយ៉ាងសកម្មជាមួយកងទ័ពអូតង់នៅពេលនេះត្រូវបានរុស្ស៊ីចាត់ទុកថាជាសកម្មភាពពន្យុះរករឿងនិងកំញើញប្រើកម្លាំងមកលើរុស្ស៊ីរុស្ស៊ីចាត់ទុកថាការដាក់តាំងប្រព័ន្ធខែមីស៊ីលនៅប៉ូឡូញនិងនៅរូម៉ានីគឺជាការបំពានលើកតិកាសញ្ញាឆ្នាំ1987តែទន្ទឹមនឹងនេះប៉ូឡូញបានចោទរុស្ស៊ីវិញថារុស្ស៊ីក៏បានដាក់បញ្ឈរប្រព័ន្ធបាញ់មីស៊ីលអ៊ីស្កង់ដែរដែលអាចបាញ់ក្បាលគ្រាប់នុយក្លេអ៊ែរនៅឯតំបន់កាលីនីនក្រាតក្បែរព្រំដែនប៉ូឡូញដែររដ្ឋមន្ត្រីការពារជាតិអាមេរិកលោកជីមម៉ាទីសបាននិយាយនៅថ្ងៃអាទិត្យនេះថាកូរ៉េខាងជើងនឹងមិនទទួលបានការបន្ធូរបន្ថយតន្តកម្មណាមួយនោះឡើយដរាបណាតែមានការបង្ហាញឲ្យបានច្បាស់លាស់មិនប្រែប្រួលពីការរំលាយចោលនៅកម្មវិធីនុយក្លេអ៊ែរថ្លែងនៅក្នុងសន្និសីទសន្តិសុខនៅប្រទេសសិង្ហបុរីសម្រាប់គម្រោងរៀបចំជំនួបកម្ពុជារវាងលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំនិងមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនដែលមានការចូលរួមពីរដ្ឋមន្ត្រីការពារជាតិកូរ៉េខាងត្បូងនិងជប៉ុនផងនោះលោកម៉ាទីសបានលើកឡើងថាសហគមន៍អន្តរជាតិនៅតែចាត់ទុកថាជាបានការរាល់ការដាក់ទណ្ឌកម្មរបស់ក្រុមប្រឹក្សាសន្តិសុខអន្តរជាតិប្រជាជាតិលើកូរ៉េខាងជើងតាមលោកម៉ាទីសពេលនេះអ្វីៗនៅតែស្ថិតក្នុងជំហររឹងមាំក្នុងការការពារសន្តិសុខបើទោះបីជាអាមេរិកកូរ៉េខាងជើងកូរ៉េខាងត្បូងនិងជប៉ុនមានកិច្ចសហប្រតិបត្តិការផ្នែកការពារជាតិក៏ដោយ
យើងនិយាយពីបញ្ហាសង្គ្រាមពាណិជ្ជកម្មនៅថ្ងៃអាទិត្យទី3មិថុនានេះគឺជាថ្ងៃទី2និងជាថ្ងៃចុងក្រោយនៃទស្សនកិច្ចរបស់លោករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មអាមេរិក Wilbur Ross ក្នុងទីក្រុងប៉េកាំងប្រទេសចិនគោលដៅនៃទស្សនកិច្ចរបស់លោក Ross គឺដើម្បីបញ្ជាសង្គ្រាមពាណិជ្ជកម្មរវាងមហាអំណាចសេដ្ឋកិច្ចក្នុងលោកទាំងពីរពីទីក្រុងប៉េកាំងលោក Ross បានសាទរកិច្ចចរចាអាមេរិកចិនថាមានលក្ខណៈមិត្តភាពនិងស្មោះត្រង់ប៉ុន្តែចិនវិញបានប្រមាថប្រឆាំងទៅនឹងការគំរាមយកពន្ធថ្មីលើទំនិញចិននាំចូលទឹកដីអាមេរិកពីសំណាក់រដ្ឋបាល Washington នៅឯប្រទេសកាណាដាឯនោះវិញកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៃក្រុមប្រទេស G7 ក៏បានមូលមតិគ្នាប្រឆាំងទៅនឹងនយោបាយពាណិជ្ជកម្មឈ្លានពានរបស់អាមេរិកផងដែរជុំវិញបញ្ហាសង្គ្រាមពាណិជ្ជកម្មនេះយើងនឹងវិលមកជម្រាបជូនលម្អិតនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនាពេលបន្តិចទៀតដោយមានបទអន្តរកម្មពីគុជគុណធីរ៉ាអ្នកមកចាប់អារម្មណ៍ពីរឿងរ៉ាវនៅមជ្ឈមបូព៌ាវិវាទនៅតំបន់កាហ្សារវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីននៅមិនទាន់ស្ងប់នៅឡើយទេបើទោះបីជាមានបទចុបបាញ់កាលពីយប់ថ្ងៃសៅរ៍ឈានចូលថ្ងៃអាទិត្យនេះយោងតាមប្រភពពីកងទ័ពអ៊ីស្រាអែលគឺមានគ្រាប់រ៉ុកេតជាច្រើនគ្រាប់ត្រូវបានបាញ់ចេញពីតំបន់កាហ្សាសំដៅមកខាងភាគខាងត្បូងអ៊ីស្រាអែលជាការឆ្លើយតបកងទ័ពអ៊ីស្រាអែលក៏បានបាញ់កំទេចគោលដៅចំនួន12ទីតាំងក្នុងតំបន់កាហ្សាដែលអ៊ីស្រាអែលគិតថាជាទីតាំងរបស់ក្រុមភេរវកម្មអ៊ីស្លាមប៉ាឡេស្ទីនមកពីសេរីការព័ត៌មាននៅព្រឹកថ្ងៃអាទិត្យទី3មិថុនានេះកងទ័ពអ៊ីស្រាអែលបានអះអាងថាខ្លួនបានបាញ់ចំគោលដៅកំទេចទីតាំងរបស់ក្រុមហាម៉ាស់នៅក្នុងតំបន់កាហ្សាចំនួនយ៉ាងហោច12កន្លែងក្នុងចំណោមគោលដៅដែលកងទ័ពអ៊ីស្រាអែលបានបាញ់កំទេចគឺមានជាអាទីតាំងផលិតនិងស្តុកអាវុធព្រមទាំងទីតាំងប្រតិបត្តិការរបស់ក្រុមហាម៉ាស់ប៉ាឡេស្ទីនយ៉ាងណាក៏ដោយអាជ្ញាធរប៉ាឡេស្ទីននៅតំបន់កាហ្សាមិនបានលើកឡើងអំពីជនរងគ្រោះដោយការវាយប្រហាររបស់កងទ័ពអ៊ីស្រាអែលទៅលើទីតាំងទាំង12កន្លែងនោះទេបើតាមលិខិតជូនដំណឹងរបស់ក្រសួងការជាតិអ៊ីស្រាអែលការបាញ់ផ្លោងរបស់កងទ័ពអ៊ីស្រាអែលនេះគឺជាការឆ្លើយតបទៅនឹងការបាញ់គ្រាប់រ៉ុកេតជាច្រើនគ្រាប់កាលពីយប់ថ្ងៃសៅរ៍រំលងចូលថ្ងៃអាទិត្យចេញពីតំបន់កាហ្សាសំដៅមកភាគខាងត្បូងអ៊ីស្រាអែលសូមបញ្ជាក់ថាបើយោងតាមប្រភពពីកងទ័ពអ៊ីស្រាអែលដដែលបានដឹងថាក្នុងវេលាយប់ថ្ងៃសៅរ៍ទី2មិថុនាមានគ្រាប់រ៉ុកេត2គ្រាប់បានហោះចេញពីតំបន់កាហ្សាដែលក្នុងនោះមួយគ្រាប់ត្រូវបានប្រព័ន្ធខែមីស៊ីលរបស់អ៊ីស្រាអែលបាញ់កំទេចបានហើយមួយគ្រាប់ទៀតមិនបានហោះចេញឆ្ងាយចូលដីអ៊ីស្រាអែលទេដោយបានលក្ខនៅក្នុងតំបន់កាហ្សាប៉ុន្មានម៉ោងក្រោយមកនៅវេលាទៀបភ្លឺឈានចូលថ្ងៃអាទិត្យទី3មិថុនាមានគ្រាប់រ៉ុកេតប្រមាណជា4គ្រាប់ផ្សេងទៀតត្រូវបានបាញ់ចេញពីតំបន់កាហ្សាដែលក្នុងនោះមាន3គ្រាប់ត្រូវបានកងទ័ពអ៊ីស្រាអែលស្ទាក់កំទេចបានរហូតដល់ពេលនេះមិនទាន់មានក្រុមកងកម្លាំងប៉ាឡេស្ទីនណាមួយចេញមុខមកទទួលខ្លួនថាជាអ្នកបាញ់គ្រាប់រ៉ុកេតទាំងនោះឡើយក៏ប៉ុន្តែជានិច្ចកាលកងទ័ពអ៊ីស្រាអែលតែងតែចោទប្រកាន់ថាវាគឺជាស្នាដៃរបស់កងកម្លាំងហាម៉ាស់ប៉ាឡេស្ទីនគួរក៏សម្គាល់ដែរថាប្រមាណថ្ងៃចុងក្រោយនេះអ៊ីស្រាអែលបានចាប់ប្រកាន់ទៀតទៅលើក្រុមហាម៉ាស់ប៉ាឡេស្ទីនថាបានពន្យុឲ្យប្រជាជនប៉ាឡេស្ទីននៅតំបន់កាហ្សាធ្វើគ្រប់មធ្យោបាយដើម្បីវាយកំទេចឬបង្កការខូចខាតមកលើស្ថានីយ៍យាមល្បាតតាមព្រំដែនរបស់កងទ័ពអ៊ីស្រាអែលទូយ៉ាងដូចជាការគប់ដុំថ្មគប់ដបសាំងបញ្ឆេះភ្លើងនិងការបង្ហោះគោមភ្លើងឲ្យធ្លាក់ឆេះមកក្នុងដីអ៊ីស្រាអែលជាដើមដោយឡែកកាលពីថ្ងៃសៅរ៍ម្សិលមិញនៅតំបន់កាហ្សាមានប្រជាជនប៉ាឡេស្ទីនរាប់ពាន់នាក់បានចូលរួមក្នុងពិធីដង្ហែសពស្ត្រីអ្នកស្ម័គ្រចិត្តសង្គ្រោះម្នាក់ដែលបានស្លាប់ក្រោមគ្រាប់កំភ្លើងរបស់អ៊ីស្រាអែលកាលពីថ្ងៃសុក្រនៅភាគខាងត្បូងតំបន់កាហ្សានៅថ្ងៃអាទិត្យ
ទី3មិថុនានេះគឺជាថ្ងៃទី2និងជាថ្ងៃចុងក្រោយនៃទស្សនកិច្ចរបស់លោករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មអាមេរិក Wilbur Ross ក្នុងទីក្រុងប៉េកាំងប្រទេសចិនគោលដៅនៃទស្សនកិច្ចរបស់លោក Ross គឺដើម្បីបញ្ជាសង្គ្រាមពាណិជ្ជកម្មរវាងមហាអំណាចសេដ្ឋកិច្ចក្នុងលោកទាំងពីរពីទីក្រុងប៉េកាំងលោក Ross បានសាទរកិច្ចចរចាអាមេរិកចិនថាមានលក្ខណៈមិត្តភាពនិងស្មោះត្រង់ប៉ុន្តែចិនឯណោះវិញបានប្រមានប្រឆាំងទៅនឹងការគម្រាមយកពន្ធថ្មីលើទំនិញចិននាំចូលទឹកដីអាមេរិកពីសំណាក់រដ្ឋបាល Washingtonនៅប្រទេសកាណាដាឯណោះកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៃក្រុមប្រទេស G7 ក៏បានមូលមតិគ្នាប្រឆាំងទៅនឹងនយោបាយពាណិជ្ជកម្មឈ្លានពានរបស់អាមេរិកផងដែរដូច្នេះនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅរាត្រីនេះយើងមានបទអន្តរាគមន៍ពីគុជគុនធីរ៉ាពាក់ព័ន្ធទៅនឹងសង្គ្រាមពាណិជ្ជកម្មនេះជម្រាបសួរគុនធីរ៉ាសួស្តីភារីជាគុនធារាតើកិច្ចចរចារវាងអាមេរិកនិងចិនស្ដីពីរឿងពាណិជ្ជកម្មនេះឱកាសទស្សនកិច្ចរបស់លោករដ្ឋមន្ត្រីពាណិជ្ជកម្មអាមេរិកនៅចិននាពេលនេះទទួលបានលទ្ធផលអ្វីខ្លះអ្វីដែលគួរបញ្ជាក់ជូនជាដំបូងអភិរិយនៅក្នុងកិច្ចចរចាឬកិច្ចសន្ទនារវាងអាមេរិកនិងចិនក្នុងរឿងពាណិជ្ជកម្មពេលនេះភាគីអាមេរិកដឹកនាំដោយលោករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្ម Wilbur Ross តែនៅខាងភាគីចិនបានដឹកនាំដោយលោក Liu Hee អបអនុយោរដ្ឋមន្ត្រីជំរើសយកលោកលីវហ៊ីមិនមែនជាជំរើសចៃដន្យទេព្រោះលោកជាអ្នកសេដ្ឋកិច្ចម្នាក់ដែលបានសិក្សានៅសាលាហាត់វ៉ាតជាមនុស្សចំណិតជាងគេម្នាក់របស់លោកប្រធាននៃតំបន់ចិនអាស៊ីជីនពីងនិងជាតួអង្គដ៏សំខាន់ម្នាក់នៃការរៀបចំគោលនយោបាយសេដ្ឋកិច្ចចិនតាក់ទងនឹងលទ្ធផលនៃជំនួបរវាងលោករ៉ូសនិងលោកហ៊ីភេរីត្រូវបានកាសែតផ្លូវការចិនស៊ីនហួផ្សព្វផ្សាយនៅសេចក្តីប្រកាសព័ត៌មានខ្លីមួយតែมันបានប្រាប់ឲ្យដឹងពីកិច្ចព្រមព្រៀងថ្មីណាមួយដែលទទួលបានពីជំនួបរវាងលោករ៉ូសនិងលោកហ៊ីទេអ្វីដែលកាសែតស៊ីនហួបានលើកឡើងនោះគឺថាការពិភាក្សាដោះដូររវាងភាគីទាំងពីរបានប្រព្រឹត្តទៅនៅក្នុងបរិយាកាសល្អនិងបង្កប់ដោយភាពរីចម្រើនគួរឲ្យកត់សម្គាល់នៅត្រង់ចំណុចនេះកាសែតស៊ីនហួបានចុះផ្សាយសម្ដីរបស់លោកហ៊ីដែលសាទរនឹងចាត់ទុកកិច្ចពិភាក្សាប្រកបដោយលក្ខណៈវិជ្ជមាននិងជាក់ស្ដែងពាក្យសាទរដូចគ្នានេះក៏មានពីលោករ៉ូសដែលចាត់ទុកកិច្ចចរចាថាពោពេញដោយមិត្តភាពនិងភាពស្មោះត្រង់អភិរិយគុនធារ៉ាតើមានប្រធានបទអ្វីខ្លះដែលលោករ៉ូសហើយនិងលោកហ៊ីនឹងបានលើកយកទៅជជែកគ្នាក្នុងបញ្ហាពាណិជ្ជកម្មនៅពេលនេះតាមពិតទៅអភិរិយនេះមិនមែនជាលើកទី1ទេដែលមហាសេដ្ឋកិច្ចក្នុងលោកទាំងពីរបានជួបជជែកគ្នាដើម្បីនិយាយពីរឿងពាណិជ្ជកម្មពិសេសបញ្ជាសង្គ្រាមពាណិជ្ជកម្មរវាងគ្នាគួររំលឹកជូនថាអ្វីៗបានចាប់ផ្ដើមចេញពីការប្រកាសរបស់លោកប្រធាននៃតំបន់អាមេរិកដូណាល់ត្រាំដែលចង់ដំឡើងពន្ធកម្រិត 25% លើទំនិញចិននាំចូលអាមេរិកពោលក្នុងទឹកប្រាក់សរុប50,000,000 ដុល្លារតាមធម្មតាការដំឡើងនេះនឹងត្រូវចាប់ផ្ដើមពីខែមិថុនានេះទៅតែសេណារីយ៉ូមួយនេះត្រូវបានពន្យាក្រោយពីមានកិច្ចចរចារវាងភាគីទាំងពីរក្នុងទីក្រុង Washington នាខែឧសភាកន្លងទៅតែគួរឲ្យភ្ញាក់ផ្អើលលោកត្រាំបែរជាចេញមុខប្រកាសគម្រាមជាថ្មីពីការដំឡើងពន្ធលើផលិតផលចិននាំចូលអាមេរិកព្រមទាំងដាក់កម្រិតលើអ្នកវិនិយោគចិននៅក្នុងទឹកដីអាមេរិកទៀតផងការព្រមានជាថ្មីរបស់លោកត្រាំនិងការបដិសេធជំហររបស់រដ្ឋបាល Washington នេះបានធ្វើឲ្យចិនក្តៅក្រហាយនិងព្រមានសងសឹកចាស់ដៃដាក់អាមេរិកវិញដើម្បីការពារប្រយោជន៍ផ្ទាល់ខ្លួនគឺភាពចម្រូងចម្រាសថ្មីនេះហើយភារីដែលបានជំរុញឲ្យលោករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មរ៉ូសទៅជួបចិនពេលនេះ
អ្វីដែលភាគីទាំងពីរបានព្យាយាមជៀសវាងគឺសង្គ្រាមពាណិជ្ជកម្មដែលទើបផ្ទុះឡើងរវាងអាមេរិកនិងអឺរ៉ុបឬរវាងអាមេរិកនិងកាណាដានៅក្នុងនេះចិនបានត្រៀមខ្លួនរួមសហការជាមួយអាមេរិកនៅក្នុងវិស័យជាច្រើនពិសេសវិស័យកសិកម្មនិងធម្មពលទន្ទឹមគ្នានេះចិនក៏បានត្រៀមខ្លួនដើម្បីបើកទីផ្សារចិននិងបង្កើនការទិញផលិតផលពីអាមេរិកដែរក្រៅពីរឿងដំឡើងពន្ធលើទំនិញចិននាំចូលអាមេរិកអភិរិយលោកត្រាំក៏បានលើកឡើងពីអន្តរភាពថវិកាដែលអាមេរិកមានជាមួយចិនយ៉ាងច្រើនសម្បើមនិងបានទាមទារឲ្យកាត់បន្ថយចំនួន100,000,000 ដុល្លារក្នុងមួយឆ្នាំត្រង់ចំណុចនេះលោកហ៊ីមិនបាននិយាយអ្វីទាំងអស់យ៉ាងណាក៏ដោយចិនបានព្រមមានទុកជាមុននៅថ្ងៃនេះថាបើអាមេរិកបន្តរក្សាជំហរដំឡើងពន្ធលើទំនិញចិននាំចូលអាមេរិកចិននឹងទុកជាមូលខៈរាល់កិច្ចព្រមព្រៀងពាណិជ្ជកម្មនិងដោះដូរដែលពេកាំងនិងវ៉ាស៊ីនតោនបានចុះហត្ថលេខារួមគ្នាអភិរិយ